ចាំមកជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីការចាប់ឆ្នោតដងសំណាងលូតូ639បាទប្រិមិត្តទូរទស្សនិកជននៅក្នុងវគ្គនេះបងប្អូននឹងបានជួបផ្ទាល់បាទជាមួយនឹងអតិថិជនដែលមានសំណាងឈ្នះនៅក្នុងយុគនេះផងដែរឥឡូវនេះកុំឲ្យបងប្អូនទន្ទឹងរង់ចាំបាទសូមធ្វើការជួបគាត់ផ្ទាល់តែម្ដងបាទសូមជម្រាបសួរបាទសូមស្គាល់ឈ្មោះផងបាទតែឈ្មោះអ្វីហើយអញ្ជើញមកប្រកាសណាដែរបាទនាងឈ្មោះពីសិទ្ធមកពីខាងខេត្តកញ្ចេះអូអ្នកអ្នកកញ្ចេះចាបាទមានយកកាឡានមកអត់នៅខាងខេត្តកញ្ចេះសម្បូរកាឡានជាងគេអ្ហ៎បងបាទបាទលោកកាឡាននិយាយកាឡានកញ្ចេះល្បីចាបងប្អូនណាក៏ដោយឲ្យទៅឆ្លងខកាត់ខេត្តកញ្ចេះដឹងតែបានកាឡានមកញ៉ាំហ្នឹងចាបាទអូនចង់សួរថាសម្រាប់ទឹកប្រាក់4លីលីនេះបាទសម្រាប់បងលើកទីប្រមាណហើយបាទសម្រាប់ខ្ញុំគឺលើកទី1លើកទី1បាទអតិថិជនលេងយូរហើយឬក៏ថ្មីថ្មីនេះទេបងខ្ញុំលេងយូរហើយដែរបងយូរដែរហើយបាទបាទបាទពីមុនមកធ្លាប់ឈ្នះរង្វាន់លុយចិត្តផ្សេងផ្សេងដែរមកពីមុនមកអត់ដែរផងបងដែរផងចាំអូនស្គាល់ឆ្នាំនេះនោះសំណាងយីតាមរយៈអ្វីដែរអឺតាមខ្ញុំមើលតាមទូរទស្សន៍ហ៎បាទអូហូពិសេសមែនដែរបាទគាត់ទស្សនាតាមកញ្ចក់ទូរទស្សន៍ឃើញហើយក៏ចាប់អារម្មណ៍ធ្វើការសន្ទនាតែម្ដងបាទអរគុណហើយចង់សួរមួយទៀតពីចំណោរអារម្មណ៍បន្ទាប់ពីធ្វើការចាប់ឆ្នោតឈ្នះខ្លួនឯងហើយចាប់ខ្លួនឯងទៀតតើមានអារម្មណ៍យ៉ាងម៉េចដែរចំពោះឆ្នោតនេះនៅសំណាងបាទគឺសោកនេះនាំសំណាងគឺរង្វាន់ពិតពិតហ្នឹងហើយមានអារម្មណ៍ថាសប្បាយបាទអ្វីដែលពិសេសគឺសប្បាយសប្បាយចិត្តបាទអរគុណបាទមើលទៅដូចរឿងភ័យដែលអ្វីដែលនិយាយចេញមកមកអែមអរគុណបាទក៏សូមក្រុមជើងអ្នកតំណាងខាងក្រុមហ៊ុនឆ្នោតនេះនាំសំណាងធ្វើការប្រគល់រង្វាន់ជូនបងប្រុសដែលឈ្នះបាទរង្វាន់នៅក្នុងយប់នេះផងដែរបាទសូមអបអរសាទរសម្រាប់បងប្អូនអតិជនដែលចង់មានសំណាងឈ្នះដូចជាបងប្រុសបាទសូមបន្តជាមួយនឹងការផ្សងសំណាងបាទជឿជាក់ថាបងប្អូននឹងមានឱកាសឈ្នះទឹកប្រាក់ដ៏ច្រើនសន្ធឹកសន្ធាប់នេះផងដែរចាអរគុណច្រើនចាបងប្រុសអាចសម្រាប់បានទទួលពរបងសំណាងល្អចាបងប្អូនសំណាងល្អ